ឯចលកាធិបតីសហបតីកតញ្ញគលីអន្តិវរាយាថាសន្តិថាសត្តបរខជាតិកាទេសេតោធម្មងអនុកម្មេមំបច្ចាំទធិមេវិរងវេទយានចកាយានសតញ្ញតនយ៉ាងបពូថនយេបរិសាយមជេសាបដោយព្រះហាមបងគោមអង្រតនេសំដាយព្រះពះចេញដាយជាតាយ៉ាងនេះអាព្រះពុទ្ធត្រង់អនុកោព្រមតទូលអនុសំដៅណាយតាគុណកម្មាទេប្រាំចាទិនុយ៉ាងត្រាគូព្រៃមិនកទិហ៊ានចាអញ្ចងលឿនទីទីណូបាយបាបាដាក់មើលសភើតូចនៅក្រោយហ្នឹងញ៉ាសានចូលគប់នៅចាំងមានបានយកមកឲ្យតាសភើអាសភើតូចមិនមែនសភើធំទេហើយគប់ងងំរាតជឺរួលេពីតាមធម្មណាយ៉ាងយ៉ាងទៅនោះអើយសភើនឹងសភើណាទៀតក្នុងសន្តានចោតទៅទៅណារោទៅទៅសភើណាហ៎សភើដំរោរោម្ដងទៀតក្រាំតាអាសញ្ញាអង្គអសាសាចប់ប្រាំវងតៃបុំបានទូប្រយោជន៍អង្គជុំណាំសំរាអាយផ្ញើតាមកំសំសាយ៉ាងគុំត្រាលអាយនោះអើឡោរនេះយើងខ្ញុំនេះសាកក្រៃបោកគុំអូនឹងមកប្រាប់ខ្ញុំណា
សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈញោមព្រះករុណាសូមព្រះខថាណមសក្ការថ្វាយបង្គំដោយប្រជុំ3នៃបត្រៃរតមានប្រពុទ្ធរតនៈកែវគឺប្រពុទ្ធ1ព្រះធម្មរតនៈកែវគឺប្រធម1ព្រះសង្ឃរតនៈកែវគឺប្រសង្ឃ1ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាដ៏ក្រៃលែងអេតេនសាយចវេជានៈដោយការធ្វើនិបត្តិណមសក្ការសង្ខេបបែបផ្ទៃមកប៉ុណ្ណេះកសោមនសរីសុស្ដីចយមង្គលចូលកើតមានដល់លោកម្ចាស់សម្បីទានប្រធានបុណ្យនិងយោមយាទិពុទ្ធបរិស័ទទាំងឡាយហើយបានសោបសោបការតរៀងទៅអងតតនន្តរង្គធម្មង្គេសិសាមិបន្ទាប់អំពីបណ្ឌមត្តកាសង្ខេបបែបប៉ុណ្ណេះនៅក្នុងថ្ងៃនេះជាថ្ងៃមួយដែលលោកអាចារ្យសម្បីទានប្រធានបុណ្យបានប្ររព្ធធ្វើនៅបុណ្យខួបគម្រប់1ឆ្នាំបាយបានខាងក៏បាត់បាត់ប៉ុណ្ណាដើម្បីកុំឲ្យចូលកាឡៃក៏ខ្ចោលផងអ្នកផ្ដាំបុណ្យមានឧបាសិកាខុតខុននិងអ្នកស្រីអែមសំណាងលោកអែមឆាងនិងភរិយាប្រំទាំងបុត្រលោកអែមឆិននិងភរិយាប្រំទាំងបុត្រអ្នកស្រីអែមធារីនិងស្វាមីព្រមទាំងបុត្រអ្នកស្រីអែមសុគន្ធនិងស្វាមីព្រមទាំងបុត្រលោកអែមត្រឹងនិងភរិយាដែលមានសទ្ធាជ្រះថ្លាក្នុងពុទ្ធសាសនាបានប្ររព្ធធ្វើនៅបុណ្យគម្រប់ខួប1ឆ្នាំនេះឧទ្ទិសកុសលជូនចំពោះដួងវិញ្ញាណក្ខន្ធរបស់ឧបាសិកាខុតផុនដែលបានចែកឋានទៅព្រមញាតិឡាយ7សន្តានដែលបានចែកឋានអញ្ចឹងញោមឧបាសិកាខុតខុនណែណាទៅញោមអរតជួនកាលមកសំដែងពធទេសនានៅនឹងអត់សួររោមុខនឹងមិនដឹងថាមុខយ៉ាងម៉េចញាតិញោមហើយថ្ងៃនេះក៏ភ្ញាក់ព្រឺដែរបានមកសំដែងនៅភូមិស្រុកលពៅយើងហ្នឹងបងស្រុកលពៅហ្នឹងសបូរលពៅហ្នឹងញោមណាបាទអត់មានលពៅទេអត់មានអមមានផ្លែអញ្ចឹងអស្មាថាបើមានហ្នឹងសុំពីផ្លែគាត់យកធ្វើផ្អែមណែអូគាត់តែឈ្មោះទេញោមណាស្ដុកលពៅបងឥឡូវហ្នឹងថ្ងៃនេះឃើញថាញោមញាតិពុទ្ធបរិស័ទណាក្រោយអំពីព្រះអាទិត្យនឹងបានបញ្ចេញណាព្រះភិរុណហ្នឹងគឺភ្លៀងមកជោគជ្រំណាហើយឃើញថាម៉ោង3នឹងភ្លៀងកើតទេហើយចេះបានភ្លៀងមកកន្លះម៉ោងហ្នឹងឥឡូវបានធំថាតិចតិចុំរីករាយលោកតាលោកយាយញោមញាតជាពុទ្ធបរិស័ទទាំងឡាយហើយសូមមានការនឹករលឹកបងមិនដែលបានជួបគ្នាទេញោមណោះមិនដែលបានជួបគ្នាសោះមិនដែលជួបមិនបើញាតញោមមិនដែលស្គាល់វត្តមនដែរផងណាបើវត្តនៅនេះបាត់ដឹងសុខរាមយើងនឹងចិត្តថ្ងៃណាជួបអើយដឹកគុណម្ចាស់ហើយនឹកដឹកគុណខ្លាំងណាតែមិនដែលឃើញទៅសោះក៏ណាស់ហើយអកថានេះទៅនឹងហើយមួយឆ្នាំជួបម្ដងញោម
ជុំក៏ទៅដែរបងហ្នឹងហើយបងឥឡូវនឹងធ្វើបុណ្យខួបញោមបាសិកាឈុតផុនញោមស្រីហីបងញោមស្រីបានចែកថាទៅមួយឆ្នាំហើយណោះណាក្នុងថ្ងៃនេះបុណ្យនេះគឺជាបុណ្យមួយគម្រប់ខួបមួយឆ្នាំហើយបុណ្យនេះនៅក្នុងព្រះពុទ្ធសាសនាលោកសម្ដែងថាជាបុណ្យតក្កណានុបទានតក្កណានុបទានហ្នឹងគឺជាបុណ្យសម្រាប់ឧទ្ទិសអ្នកផលជួយទៅដល់ញាតិនៅក្នុងសង្សារវដ្តដែលបានចែកឋានទៅកាន់លោកខាងមុខអស់កាលជាយូរឆ្នាំក្តីតិចក្តីឬក៏លះអំពីលោកនេះទៅកាន់លោកនោះថ្មីថ្មីនេះក្តីសត្វតែជាបុណ្យតក្កណានុបទានទាំងអស់ណាក្រាន់តែគម្រប់ខួបនេះគឺគម្រប់ខួបមួយឆ្នាំឬក៏គម្រប់ខួបទៅតាមខែថ្ងៃដែលពុទ្ធបរិស័ទញោមញាតបានជ្រះថ្លាបានធ្វើនេះគឺចង់ធ្វើពេលណាក៏បានដែរមិនទាស់ទេណាញោមគម្រប់ខួបមួយឆ្នាំធ្វើបុណ្យក៏បានគម្រប់ខួប2ឆ្នាំ3ឆ្នាំធ្វើក៏បានឲ្យតែយើងមានប្រាក់សម្រាប់ធ្វើប្រាក់សម្រាប់ធ្វើដូចនោះហើយញាតញោមសាទុសពអរោះទាំងឡាយលោកតាលោកយាយញោមញាតនៅក្នុងបច្ចុប្បន្នកាលសប្តាហ៍ថ្ងៃនេះបានប្រឹងប្រែងនៅមហាកុសលនេះសត្វតែជាបុញ្ញរិទ្ធិកប់ទុកនៅក្នុងផ្លូវព្រះពុទ្ធសាសនាដើម្បីជាប្រយោជន៍នៅក្នុងបច្ចុប្បន្ននិងទៅអនាគតនិងប្រយោជន៍នៅក្នុងលោកុត្តរៈផងដែរណាយើងរាល់ថ្ងៃនេះកំពុងតែធ្វើប្រយោជន៍ទាំង3ហ្នឹងឲ្យកើតអញ្ចឹងហើយប្រយោជន៍នេះប្រែថាវត្ថុដែលត្រូវបំពេញដើម្បីជាសេចក្តីបាននៅផលជាទីចម្រើនជាទីសេចក្តីសុខនិងជាទីរួចចាកទុក្ខក៏ឈ្មោះថាប្រយោជន៍ដែរញាតិញោមចុះព្រះអង្គបដៅអ្វីខ្លះដល់មនុស្សនិងទេវតាព្រះអង្គបដៅអ្វីខ្លះព្រះអង្គមានបដៅណាព្រះអង្គលោកព្រៀងបដៅដល់មនុស្សនិងទេវតានឹងព្រះអង្គលោកសម្ដែងឲ្យយើងនឹងចេះស្វែងរកនៅប្រយោជន៍ប្រយោជន៍សត្វថ្វាក់លោកបច្ចុប្បន្នសត្វសពថ្ងៃនេះគឺមាន3យ៉ាងញាតិញោមប្រយោជន៍ទី1ប្រយោជន៍ទី2ប្រយោជន៍ទី3ប្រយោជន៍ទី1លោកសម្ដែងថាតថាធម្មិកៈថាប្រយោជន៍គឺប្រយោជន៍បច្ចុប្បន្នប្រយោជន៍ទី2សម្បរាយកៈថាប្រយោជន៍នឹងប្រយោជន៍ទៅបរលោកឯប្រយោជន៍ទី3បរមត្ថប្រយោជន៍មានន័យថាប្រយោជន៍នឹងឃើញច្បាស់ជាទីរលត់នៃទុក្ខនៅក្នុងផ្លូវលោកុត្តរៈចឹងហើយបានទីព្រះអង្គលោកសម្ដែងអំពីតត្ថធម្មិកថាប្រយោជន៍នេះព្រះអង្គមិនឲ្យយើងបោះចោលនៅកិច្ចការងារទាំងឡាយណាដែលមានសុចរិតត្រឹមត្រូវមានការងារល្អមានការព្យាយាមប្រឹងប្រែងល្អនោះឈ្មោះថាតត្ថធម្មិកថាប្រយោជន៍នឹងតត្ថនឹងប្រតិការឃើញការឃើញប្រយោជន៍នៅបច្ចុប្បន្ននឹងគឺប្រយោជន៍នៃការខ្នះខ្នែងស្វែងរកនៅទ្រព្យសម្បត្តិទុកដាក់នៅទ្រព្យសម្បត្តិការប្រើប្រាស់បច្ចុប្បន្នកាលសប្តាហ៍ថ្ងៃនេះគឺយើងស្វែងរកនៅទ្រព្យនឹងគឺបានដល់វត្ថុដែលត្រូវផ្គត់ផ្គង់នៅក្នុងជីវជននៅក្នុងជីវិតដែលយើងរស់នៅប្រចាំថ្ងៃនេះហើយការស្វែងរកទ្រព្យនឹងគឺការងារទាំងអស់ដែលយើងត្រូវមានអ្នកខ្លះនឹងស្វែងរកទ្រព្យលុយកាក់នឹងដោយការធ្វើនៅវិស្វករអ្នកខ្លះធ្វើការសំណង់អ្នកខ្លះធ្វើការរោងចក្រ
អ្នកខ្លះធ្វើមន្ត្រីរាជការអ្នកខ្លះធ្វើគ្រូបង្រៀនអ្នកខ្លះធ្វើជាងកាត់សក់អ្នកខ្លះធ្វើជាងកំនូរអានេះហើយគឺជាការងារសុចរិតត្រឹមត្រូវនេះសុទ្ធតែជាការងារប្រកបដោយតថៈគឺការឃើញបច្ចុប្បន្នហ្នឹងឲ្យច្បាស់ឲ្យចាក់ច្បាស់ហើយយើងបានប្រាក់ទាំងនោះមកហ្នឹងគឺយើងចេះចាយវានៅទ្រព្យសម្បត្តិហ្នឹងសំគួរទៅតាមវងត្រកូលសំគួរទៅតាមធនធានដែលខ្លួនមានបងលោកសំដែងថាឲ្យយើងនឹងបោះទៅក្នុងជ្រោះជ្រៅទៀតណាបោះក្នុងជ្រោះជ្រៅហ្នឹងគឺមិនមែនយកវត្ថុហ្នឹងទៅបោះនៅក្នុងជ្រោះហើយយកមិនបានទេការដែលយើងរកនៅទ្រព្យសម្បត្តិទាំងអាបានបាននេះគឺយើងបោះចូលនៅក្នុងជ្រោះជ្រៅទោះបីជាអាត្មាភាពក៏មានជ្រោះជ្រៅដែរហើយលោកយាយលោកតាហ្នឹងក៏មានជ្រោះជ្រៅដែរជ្រោះជ្រៅហ្នឹងគឺកាពះរបស់យើងហ្នឹងដាក់ទៅមិនចេះឆ្អែតមិនចេះឆ្អន់ទេពេលព្រឹកបបោបាយនំចំណីចឹងទៅពេលថ្ងៃមហូបអាហារទៀតហើយពេលល្ងាចហ្នឹងមហូបអាហារពេលល្ងាចហ្នឹងទៀតមានបង្អែមមានចង្អាបលេឡំចូលគ្នាដល់ឲ្យយប់ឡើងស្អែកឡើងនឹងឃ្លានទៀតណាបរិភោគទៀតណាមិនមិនចេះឆ្អែតទេញាតិញោមអានឹងគេហៅថាបងនៅក្នុងជ្រោះជ្រៅហ្នឹងហើយយើងកើតបងនេះមិនមែនតែម្នាក់មិនមែនសម្រាប់តែយើងបរិភោគឯណាសំបីតែគោសត្វកបីសត្វដំរីទាំងអស់ហ្នឹងវាសុទ្ធតែបងនៅក្នុងជ្រោះជ្រៅទាំងអស់ហ្នឹងស៊ីមិនចេះឆ្អែតវត្ថុផ្សេងផ្សេងទាំងឡាមានដើមឈើជាដើមមានស្មៅនេះប្រព្រឹត្តទៅដែលប្រកបតដោយសត្វទាំងឡាយនឹងបរិភោគនឹងគឺប្រើប្រាស់ទៅតាមជីវិតរបស់វានឹងឯងស៊ីជុះស៊ីជុះនឹងយ៉ាងណាមិញមនុស្សយើងទាំងអស់គ្រប់គ្នានឹងតែងតែមានការលះបង់នៅជ្រោះជ្រៅនឹងគឺហូបទៅនឹងមិនចេះទៅមិនចេះឆ្អែតឆ្អែតបានតែមួយផ្លែតនឹងមួយម៉ោងពីរម៉ោងក្រោយនឹងអាហារនឹងវារលាយទៅជាការីសាំងអាហារចាស់គឺទៅបែកទៅហើយវាទៅជាអាហារចាស់បញ្ចេញចោលទៅអាហារថ្មីចូលទៅហ่ะនឹងការបរិភោគរាល់ថ្ងៃនេះដាក់ចូលទៅក្នុងមាត់នេះគឺសុទ្ធតែញ៉ាំងជីវិតតន្ត្រីនឹងឲ្យប្រព្រឹត្តទៅប្រព្រឹត្តទៅជាធម្មតាបងនៅក្នុងជ្រោះជ្រៅនឹងគឺយើងរកទ្រព្យសម្បត្តិនឹងមានការហូបចុកទិញលក់ដូរត្រីអីធម្មតាសាច់អីធម្មតាទាំងអស់នឹងយកមកស្លយកមកធ្វើមានបង្អែមមានទាំងអាទិដើមសុទ្ធតែបងនៅក្នុងជ្រោះជ្រៅទាំងអស់នឹងមិនចេះឆ្អែតទេតរតែស្លាប់ប៉ាត់អានឹងបានយើងលែងស៊ីកើតមែនទេញោមយើងលែងហូបកើតអញ្ចឹងបច្ចុប្បន្ននេះគឺយើងមិនទាន់ស្លាប់មិនទាន់អីយើងរស់នៅនឹងគឺរស់នៅនឹងគឺបងនៅក្នុងជ្រោះជ្រៅនឹងថ្ងៃនេះថ្ងៃនោះគ្រប់សពបែបយ៉ាងទាំងអស់ហើយទី2ហ្នឹងព្រះអង្គលោកសម្ដែងថាបលបំណុលចាស់បលបំណុលចាស់ហ្នឹងសងបំណុលថ្មីគឺយើងស្វែងរកនៅទ្រព្យសម្បត្តិនេះបលបំណុលចាស់ហ្នឹងបានប្រកាសមកគឺយើងចេះចិញ្ចឹមមាតាបិតារបស់យើងជួយមាតាបិតារបស់យើងដែលពេលដែលគាត់ចាស់ចរាហើយនឹងធ្វើអីមិនកើតកិច្ចការងារទាំងឡាយណាដែលគាត់ធ្វើមិនកើតនឹងជួយទៅធ្វើទៅជួយចិញ្ចឹមជូននៅនំចំណីវត្ថុទាំងឡាយ4មានតាំងពីសិលីបំពែមានតាំងពីគ្រឿងអាហារភោជនមានតាំងពីទីសេនាសនៈមានតាំងពីឋានកែរូបនឹងជូនដល់គាត់ចនិចពេលដែលគាត់ចាស់ទៅនឹងមើលធ្វើអីមិនកើតនឹងជួយចិញ្ចឹមជួយមើលជួយថែគាត់ហាក់ដូចជាយើងនឹងហាក់ដូចជាគាត់នឹងចិញ្ចឹមថែយើងនឹងតាំងពីតូចមកដែរញាតិញោមរឿងនឹងសុទ្ធតែជឿជាបលបំណោះចាស់នឹងហើយឥឡូវបលបំណោះចាស់នឹងយើងសងសងបំណោះថ្មីនឹងជូនគាត់ទៅវិញទៅមកជួយចិញ្ចឹមគាត់ហើយម្យ៉ាងទៀតកប់ទុកនៅក្នុងប្រធរណីនឹងគឺយកបច្ច័យគ្រឿងអាស្រ័យទាំងឡាយ4នេះយើងបូជាយើងការធ្វើចំណាយនៅប្រាក់ធនធាននឹងដើម្បីបង់ទុកនៅក្នុងផ្លូវពុទ្ធសាសនាដើម្បីជាប្រយោជន៍នៅក្នុងប្រលោកនោះផងដែរណា
នឹងព្រះអង្គលោកសម្ដែងថាឲ្យយើងនឹងដល់ប្រមដោយការថែរក្សាទ្រព្យមិនធ្វើទ្រព្យឲ្យខ្ជាក់ខ្ជាយកុំប្រព្រឹត្តលបែងបីប្រការលបែងស្រីលបែងស្រាលបែងភ្នាល់ទាំងឡាយនេះសុទ្ធតែព្រះអង្គលោកឲ្យយើងនឹងខ្នះខ្នែងការពាររក្សានៅទ្រព្យនឹងមិនឲ្យរត់រាយប្រះចាកអំពីទៅកាន់ទីដតីដែលរឿងអត្ថប្រយោជន៍នោះឡើយនឹងតដ្ឋធម្មិកដ្ឋប្រយោជន៍នឹងព្រមដោយការខ្នះខ្នែងប្រឹងប្រែងស្វែងរកនៅទ្រព្យទាំងអស់គ្នាញាតិញោមយើងនៅមានកម្លាំងចឹងយោមស្វែងរកហើយស្វែងរកយោមបទុកបដាក់នឹងដើម្បីការពារជីវិតនេះឲ្យប្រព្រឹត្តទៅក្នុងសេចក្តីសុខនៅក្នុងផ្លូវបច្ចុប្បន្នកាលសប្តាហ៍នេះហើយប្រយោជន៍ទី2ព្រះអង្គលោកសម្ដែងអំពីសម្បរាជិកថាប្រយោជន៍នេះគឺប្រយោជន៍ទៅបរលោកមានន័យថាប្រយោជន៍ទៅបរលោកនឹងគឺលោកដតីញាតិញោមបរៈនឹងប្រែថាដតីទៅលោកដតីនឹងគឺបានដល់សទ្ធាសទ្ធាមានន័យថាការជឿនៅអីជឿនៅគុណប្រតនត្រ័យនឹងជឿនៅគុណប្រតនត្រ័យនឹងចាប់យកនៅការបរិច្ចាគនឹងជាទានការចាប់យកនៅរក្សាសិលនឹងដើម្បីចម្រើននៅប្រតិបត្តិអប់រំផ្លូវចិត្តយើងឲ្យល្អការចាប់ចម្រើននៅភាវនានេះដើម្បីតាំងចិត្តអប់រំឲ្យសត្វទាំងឡាយនឹងកិច្ចផុតអំពីសេចក្តីទុក្ខលំបាកចម្រើនមេត្តាភាវនាអនុគ្រោះចំពោះនៃជីវិតសត្វទាំងឡាយតូចធំទាំងអស់ញាតិញោមសាធុសប្បុរសទាំងឡាយនេះលោកសម្ដែងថាសិលសមាធិបញ្ញាសិលនឹងជាគ្រឿងរក្សាសមាធិនឹងគឺជាគ្រឿងតាំងចិត្តជាប់ឲ្យល្អបញ្ញានឹងជាគ្រឿងដាស់តឿនក្រានរំលឹកនៅសតិនិងសម្បញ្ញៈនេះឲ្យស្វែងរកនៅក្នុងផ្លូវត្រូវការចិញ្ចឹមជីវិតប្រៃការជាយាមប្រឹងប្រែងមានការធ្វើទានសាសិលទោះបីជាយើងកើតមកនឹងក្រខ្សត់លំបាកតោកយ៉ាកយ៉ាងណាក៏ដោយក៏ប៉ុន្តែគឺអាស្រ័យទៅលើចិត្តចេតនាជាការលះបង់ជួររបស់នឹងវាល្អមិនល្អយ៉ាងណាក៏ប៉ុន្តែជីវិតនឹងប្រព្រឹត្តទៅនៅក្នុងសេចក្តីសុខណាដែលយើងបានចេះចំណាយចេះបានធ្វើបុណ្យធ្វើទានហើយអ្នកដែលបានធ្វើបុណ្យធ្វើទាននេះញាតិញោមបើសរុបដោយខ្លីមកថាផលដែលអ្នកបានធ្វើបុណ្យនេះតើបានអានិសង្ឃមកវិញយ៉ាងម៉េចចុះដូចញោមស្រីញោមឧបាសិកាខុតឈុនថ្ងៃនេះអញ្ចឹងញោមបាននិមន្តព្រះសង្ឃស្វាធ្យាយសម្រាប់ព្រះបរិត្តហើយប្រគេននៅភេសជ្ជៈទានថ្ងៃស្អែកនេះប្រគេននៅយាគូមានចង្ហាន់ជាដើមនេះតើបានអានិសង្ឃដូចម្តេចដែរលោកអ្នកបានធ្វើហ្នឹងបានអានិសង្ឃទាំងពីរផ្នែកយត់ញោមញាតិញោមដែលម្ចាស់សម្បីទានប្រធានបុណ្យកំពុងធ្វើហ្នឹងគឺបានអានិសង្ឃបុណ្យកុសលហ្នឹងខ្ពង់ខ្ពស់អ្នកដែលបានចេះធ្វើទានរមែងបានទៅសាដល់បាននៅទ្រពដល់ល្អសុខដុមរមនាហើយអ្នកដែលចេះធ្វើទាននេះរមែងបាននៅអានិសង្ឃហ្នឹងធ្វើឲ្យយើងហ្នឹងមានចិត្តល្អកាលណាបើយើងចិត្តអាក្រក់យើងធ្វើទានអត់កើតទេណាញោមយើងធ្វើទានអាកើតទេហើយយើងកាត់បង់នៅសេចក្តីលោភៈចេញយើងកាត់បង់នៅសេចក្តីលោភដោយការធ្វើទានបើយើងអត់ចេះធ្វើទានទេគឺយើងចង់បានណាទេអញនឹងធ្វើទេប្រាក់រាប់ពាន់ដុល្លារ1000 2000អញធ្វើមិនកើតព្រោះអញចង់បានចង់ធ្វើផ្ទះចង់ទិញដីនេះហើយញាតិញោមមកអំពីអីមកអំពីសេចក្តីលោភបើមិនមានសេចក្តីលោភមិនមានសេចក្តីប្រាថ្នាមិនមានសេចក្តីហួងហែងនៅក្នុងសម្បត្តិមិនឲ្យធ្លាក់ទៅកាន់ទីរតីទេក៏ឈ្មោះថាជាការប្រកាន់មមជាអ្នកមិនយល់ច្បាស់នៅគុណនៃប្រយោជន៍នៅក្នុងផ្លូវបច្ចុប្បន្ននឹងទៅអនាគតឡើយហ្នឹងនេះមកពីឃើញថាផ្លូវទៅបរលោកគឺលោករតីហ្នឹងមានអីជាទីពឹងទេញោមណោះមានតាទៀននឹងហើយជាទីពឹងហើយមានតាសាលនឹងហើយជាទីពឹងហើយទៀននឹងជាស្បៀងសាលនឹងជាគ្រឿងអលង្ការសម្រាប់លម្អនៃជីវិតរបស់សត្វទាំងឡាយហ្នឹងឲ្យមានគ្រប់គ្នាឲ្យមានគ្រប់គ្នាអីគ្រឿងលម្អ
មិនមែនសំដៅទៅលើគ្រឿងអលង្ការដែលពាក់ទៅដោយមាសប្រាក់មើលទៅនឹងមានតម្លៃថ្លៃរាប់តម្លឹងនឹងគឺរាប់ពាន់រាប់ម៉ឺនដុល្លារនោះទេគឺវត្ថុដែលជាគ្រឿងអលង្ការរបស់អ្នកប្រាជ្ញនេះលោកមិនឲ្យតម្លៃទៅលើសម្ភារៈនិយមជាប្រធានឡើយជាចម្បងឡើយមិនមែនជាតំហូណាហើយក៏មិនមែនជាខ្សែកខ្សែដៃមិនមែនជាខ្សែជើងហើយក៏មិនមែនជាវត្ថុដែលមានតម្លៃដែលលើលោកនេះវត្ថុដែលមានតម្លៃលោកនេះគឺសើនឹងឯងជាគ្រឿងអលង្ការរបស់អ្នកប្រាជ្ញដែលលោកតែងរមែងសរសើរណាអញ្ចឹងបានជាគេធ្វើបុណ្យអ្វីអ្វីនីមួយគ្រប់សពបែបយ៉ាងទាំងអស់ហ្នឹងគេអត់ចោលទេគ្រឿងអលង្ការហ្នឹងអត់ចោលទេគ្រឿងអលង្ការគឺអីគឺសើនឹងឯងមុននឹងប្រសងមកដើម្បីស្វាធ្យាយនៅសតប្រដ្ឋនេះលោកអាចារ្យទាំងអម្បាលម៉ានទាំងអស់គ្រប់គ្នានឹងតែងតែនិមន្តណាសូមលោកម្ចាស់សម្បីទានប្រធានបុណ្យទាំងអស់គ្រប់គ្នានឹងនាំទារសាសមាទានសិលអញ្ចឹងសោតបញ្ចវិសង្ឃវិសង្ឃរខណថាយៈតិសរណេនសហសីលាងយាចាមិជាដើមអញ្ចឹងសោតដើម្បីសមាទាននៅសិលនេះដើម្បីញ៉ាំងនៅគ្រឿងលំអរបស់សិលនឹងឲ្យស្អាតឲ្យល្អព្រោះសិលនេះញាតិញោមសាទសពរោះទាំងឡាយបកគលណាជាអ្នករក្សារមែងបាននៅអានិសង្ឃនឹងបានបំកុសលខ្ពង់ពោះណាស់ហើយអានិសង្ឃរបស់សិលនឹងញាតិញោមមិនមែនតែសុំបីតែជាមនុស្សទេសុំបីតែជាសត្វនឹងកាលដែលព្រះពោធិសត្វនៃយើងនឹងកាលនៅជាកើតជាសត្វសោកៈគឺសត្វជ្រូកនឹងក៏រក្សានៅសិលដែរញាតិញោមចង់ស្ដាប់រឿងសត្វជ្រូករក្សាសិលនេះញោមបងអញ្ចឹងសូមអនុមោទនាចោះរឿងសុខរៈនឹងយ៉ាងម៉េចអញ្ចឹងហើយសូមញាតិញោមតាំងចិត្តស្ដាប់ថានៅក្នុងសម័យពុទ្ធកាលហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងព្រះមហាវិហារនៃវត្តចេតពុណ្យហ្នឹងព្រះអង្គលើកសម្ដែងអំពីភិក្ខុមេអង្គជាអ្នកខ្លាចនៅសេចក្ដីស្លាប់ខ្លាចនៅសេចក្ដីស្លាប់ក្នុងកាលនោះមានភិក្ខុមេអង្គហ្នឹងជាផ្លាក្នុងពុទ្ធសាសនាបានចូលពោះកាណាភិក្ខុនឹងខ្លាចនៅសេចក្តីស្លាប់នឹងយ៉ាងខ្លាំងញាតិញោមភិក្ខុនឹងមិនបានពិចារណានៅធម៌ទេគ្រាន់តែឮសំឡេងនឹងមេឈើដែលធ្លាក់ចុះមកដល់ដីនឹងឈើងាប់ឬសូវខ្ចោលខ្លាំងឬសូវសម្រែងសត្វដែលសត្វនឹងស្រែកនៅទីនោះតែជួយស្ដួយស្ដាងអីនឹងគឺភិក្ខុនឹងខ្លាចសេចក្តីស្លាប់ហើយរត់ចេញទៅនឹងតែងតែរត់រហូតឲ្យទៅលើសัตว์ណាយំតិចតួចនៅទីចិត្តនៃភិក្ខុនឹងតែងទៅរត់ខ្លាចនៅសេចក្តីស្លាប់ណាស់ថ្ងៃមួយនឹងភិក្ខុទាំងឡាយនឹងបានប្រជុំពិភាក្សាគ្នាថាមនាលអវសោទាំងឡាយអើយភិក្ខុនោះគ្រាន់តែបានលើសំឡេងមេឈើរង្គើធ្លាក់ចុះមកដល់ដីឬសំឡេងសត្វតូចធំប៉ុណ្ណោះក៏រត់ខ្លាចនៅសេចក្តីស្លាប់មនាលអវសោគាត់បីយល់ឃើញថាជីវិតនឹងទៀងក៏ប៉ុន្តែរូបកាយនឹងមិនទៀងឡើយជីវិតនឹងទៀងរូបកាយនេះមិនទៀងឡើយតែងតែមានសេចក្តីស្លាប់ជាទីបំផុតលោកគួរតែគិតពិចារណាឲ្យបានពិតប្រាកដយ៉ាងដូច្នោះណាថាអញ្ចឹងណាគ្រានោះនឹងព្រះសម្ពុទ្ធបរមគ្រូនៃយើងនឹងព្រះអង្គទ្រង់យាងមកដល់ហើយសួរភិក្ខុនោះថាមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយពោលអំពីរឿងអ្វីគ្រានោះភិក្ខុទាំងឡាយបានទូលសពដំណើរថាបបពិតព្រះអង្គដ៏ចម្រើនខ្ញុំពិការណាបានពិភាក្សាអំពីភិក្ខុនោះខ្លាចនៅសេចក្តីស្លាប់យ៉ាងដូច្នោះឯងគ្រានោះព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់លើកអតីតនិទានមកសម្ដែងភិក្ខុទាំងឡាយហ្នឹងក៏បានអរតនាមកសម្ដែងអរតនាចំពោះព្រះបរមសាសនាហ្នឹងសម្ដែងលើកអំពីបព្វលិទ្ធដ្ឋានហ្នឹងតើភិក្ខុនោះខ្លាចនៅសេចក្តីស្លាប់យ៉ាងណា
ព្រះអង្គទ្រង់ប្រាសសម្ដែងថាមនាលភិក្ខុទាំងឡាយភិក្ខុដែលខ្លាចនៅសេចក្តីស្លាប់នេះមិនមែនតែនៅក្នុងជាតិនេះទេសូម្បីតែជាតិមុនក៏ខ្លាចនៅសេចក្តីស្លាប់យ៉ាងដូច្នោះដែរគ្រានោះព្រះអង្គសម្ដែងថាក្នុងអតីតកាលជាយូរលង់ណាស់មកហើយព្រះបានព្រមត្តតបានសោរីនៅក្នុងនគរពារាណសីកាលនោះព្រះពោធិសត្វនៃយើងបានជូនយកកណ្ដាលកាលជាសត្វនៃជ្រូកមួយក្បែរនៅនៃជ្រូកមួយចិត្តនៃនគរក្រុងទ្វារពារាណសីហ្នឹងបានកើតមកកូនទីញាតញោមគ្រានោះឯងសត្វជ្រូកបានកើតមកកូនទីនោះក៏បាននាំកូនខ្លួនរបស់តូចតូចហ្នឹងខ្លួនឯងហ្នឹងទៅកាន់ទីរណ្ដៅដែលមានទឹកធ្លុកតែដូចនឹងទឹកធ្លុកហ្នឹងទៅចៃដនអ្វីថ្ងៃមួយហ្នឹងដូនចាស់ចរាម្នាក់ហ្នឹងគាត់ចេញអំពីក្រុងផ្លောင်းទ្វារហ្នឹងមកចេញអំពីទ្វារក្រុងហ្នឹងចេញមកហ្នឹងកាន់ធ្វើច្រត់ហ្នឹងហើយគាត់កាន់ដៃដាន់កាន់ល្អីហ្នឹងបេះស្លឹកកបាស់ញាតញោមបេះស្លឹកកបាស់ហ្នឹងកាន់ដើរមកដល់ទីចិត្តជ្រូកហ្នឹងមេជ្រូកហ្នឹងលឺសំឡេងដោយដូនចាស់ហ្នឹងបានកាន់ធ្វើច្រត់ហ្នឹងបុកដីលើសោកគប់គប់គប់អញ្ចឹងទៅសត្វជ្រូកហ្នឹងភ័យមេជ្រូកហ្នឹងរត់ប្រះរយោហ្នឹងរត់ប្រះយោហ្នឹងទៅបន្សល់នៅកូនជ្រូកតាពីរនៅផ្លុកហ្នឹងទៅដូនចាស់ដើរទៅមុខទៅឃើញជ្រូកតាពីរហ្នឹងឥតមាននរណាថែរក្សាហួងហែងមានសេចក្តីអាណិតអាសូរក៏យកជ្រូកតាពីរហ្នឹងយកដាក់នៅក្នុងល្អីហើយបីយកទៅទៅចិញ្ចឹមទៅផ្ទះរបស់ខ្លួនគ្រានោះនឹងដូនចាស់បានដាក់ជ្រូកបងមហាប្រពោធិសត្វនៃយើងនឹងឈ្មោះថាមហាតន្ទលៈឯជ្រូកប្អូនឈ្មោះថាចុលតន្ទលៈញាតិញោមសាទសពអរោះទាំងឡាយហើយដូនចាស់បានចិញ្ចឹមបីបាច់ថែរក្សាជ្រូកទាំងពីរនឹងយ៉ាងធំធាត់ល្អមានសាច់ទលុកទនុនហើយទុកព្រៀបបីដូចជាកូនរបស់ខ្លួនអញ្ចឹងព្រោះដូនចាស់នឹងនៅម្នាក់ឯងញាតិញោមអត់មានប្តីអត់មានកូនអីទេគឺនៅម្នាក់ឯងហើយចិញ្ចឹមជ្រូកទាំងពីរនឹងទុកនៅក្នុងអធិបតីភាពដូចជាកូនរបស់ខ្លួនឯងសាធុវោអស់លោកអ្នកសាទសពអរោះទាំងឡាយពួកអ្នកឈ្មោះចិត្តឆ្ងាយទាំងអស់តែងតែមកសុំជាវនៅដូនចាស់នឹងយកជ្រូកនឹងធ្វើជាសាច់ជាអាហារតែដូនចាស់មិនព្រមលក់ទេព្រោះដូនចាស់ទុកដូចជ្រូកនឹងទុកដូចជាកូនរបស់ខ្លួនអញ្ចឹងឯនិយាយអំពីថ្ងៃមួយនៅក្នុងជីក្រុងពារាណសីនឹងជីក្រុងនឹងមានមនុស្សនឹងគេប្រព្រឹត្តលេងល្បែងមហោស្រពល្បែងមហោស្រពនឹងញាតញោមគេហៅថាមានលខោនមានជាកេមានអីចឹងទៅឲ្យមនុស្សម្នានឹងមកជួបជុំគ្នាសប្បាយណាស់ឯនិយាយអំពីពួកអ្នកប្រមាត់មួយក្រុមនឹងនាំគ្នាកាន់សារានឹងដៃដឹងថាដូនចាស់ចិញ្ចឹមជ្រូកយ៉ាងដូច្នោះក៏ធ្វើដំណើរទៅដំណើរទៅនឹងទៅដល់នឹងស្រែកបង្កោខៅដូនចាស់ថាអើយាយយាយអើយគ្រានោះដូនចាស់នឹងចុះពីលើផ្ទះមកថៃនណាចេះរកមានការអីចៅទៅណាមកឯណីពួកអ្នកប្រមឹកនឹងពោលថាណែយាយខ្ញុំឮថាយាយមានជ្រូកចូលយាយលក់ឲ្យខ្ញុំមកគ្រានោះនឹងដូនចាស់ពោលថាណែចៅជ្រូកណាខ្ញុំមិនលក់ទេព្រោះជ្រូកនេះទុកបីដូចជាកូនរបស់ខ្ញុំអញ្ចឹងណាចៅអ្នកណានឹងឲ្យកូនរបស់ខ្លួនឯងទៅឲ្យអ្នកដតីស៊ីសាច់ម្ដេចកើតយាយមិនលក់ទេចៅគ្រានោះពួកអ្នកប្រមឹកក៏បានស្វែងរកមធ្យោបាយថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យដូនចាស់នឹងលក់ជ្រូកឲ្យខ្លួនក៏រកមធ្យោបាយបញ្ច្រកនៅសារាដូនចាស់នឹងឲ្យស្រវឹងដូនចាស់នឹងស្រវឹងទត់ទ្រោមឲ្យភ្លេចអស់នៅសេចក្តីស្រឡាញ់ពួកអ្នកប្រមឹកសួរបន្តទៀតថាណែយាយជ្រូកលក់ឬមិនលក់ដូនចាស់នឹងពោលថាខ្ញុំលក់ណាចៅក៏ប៉ុន្តែទុកមហាតន្ទលៈខ្ញុំចិញ្ចឹមខ្ញុំលក់តែចូលតន្ទលៈជាជ្រូកតូចប៉ុណ្ណោះឯង
ពួកអ្នកប្រមាថបានរៃអង្គាសគ្នាជាប្រាក់នឹងមកហើយក៏បានហុចទៅឲ្យដៃដូនចាស់ហើយពោលថានែយាយនេះប្រាក់ចូលយាយយកទុកចុះយាយដូនចាស់ហ្នឹងដូនចាស់ហ្នឹងក៏បានយកប្រាក់ហ្នឹងដាក់ចូលទៅក្នុងហោប៉ៅរបស់ខ្លួនឯពួកអ្នកប្រមាថការបើប្រគល់ប្រាក់ឲ្យមិនឃើញជ្រូកក៏បានសួរថានែយាយជ្រូកនៅឯណាទៅយាយគ្រានោះឯងដូនចាស់ក៏បានចង្អុលទៅក្រោយថានែចៅជ្រូកនៅឯគុំឈើព្រៃឯណោះមិនអីទេចាំខ្ញុំហៅមកគ្រានោះឯងដូនចាស់ក៏បានស្រែកហៅបន្តពីចម្ងាយថាមនាលចលតនលកូនចៅកូនមកបរិភោគនៅអាហារនិយាយអំពីជ្រូកមហាប្រពោធិសត្វដែលជាជ្រូកមានប្រាជ្ញាបារមីក៏បានគិតក្នុងចិត្តថាយីអើធម្មតាម្ចាស់ម៉ែតែងតែឲ្យនៅអាហារភោជនម្ដងម្ដងតែងតែហៅឈ្មោះអញជាមហាតនលកចុះថ្ងៃនេះម្ដេចក៏ចម្លែកម្លេះបានជាហៅចលតនលកប្អូនអញមុនទៅវិញគ្រានោះជ្រូកបងក៏បានពោលថាមនាលចូលតន្លាក់ប្អូនម្ចាស់ម៉ែហៅប្អូនហើយតើប្អូនទៅមើលមានរឿងហេតុអ្វីកើតឡើងញាតិញោមសាទសពបារោះទាំងឡាយហើយគ្រានោះជ្រូកចូលតន្លាក់ជាប្អូនបានធ្វើដំណើរទៅលុះពេលទៅដល់ក៏ឃើញពួកអ្នកប្រមឹកកាន់អន្តៈធ្នាក់នឹងដៃហើយក៏បានភ័យតក់ស្លុតស្លន់ស្លោហើយគិតនៅក្នុងចិត្តពិចារណាថាជីវិតរបស់អាត្មាអញនៅក្នុងថ្ងៃនេះមុខទីស្លាប់គេនឹងស៊ីសាច់អញចាក់ជាមិនខានទេភ័យញ័រតក់ស្លុតកើតឡើងញាតិញោមសាទសពបារោះទាំងឡាយជ្រូកចូលតន្តលៈជាប្អូនបានធ្វើដំណើរទៅកាន់ទីដែលខ្លួនរស់នៅវិញគ្រានោះជ្រូកបងសួរថាមនាលចូលតន្តលៈប្អូនតើម្ចាស់ម៉ែហៅប្អូនមានការអីដែរគ្រានោះចូលតន្តលៈក៏បានពោលថាបបិទ្ធមហាតន្តលៈបងហើយម្ចាស់យើងម្ចាស់ម៉ែរបស់យើងរាល់ថ្ងៃគាត់តែងតែឲ្យបបោនិងបាយក្តាំងនិងកន្ទក់ឥឡូវនេះបែរជាគាត់ឲ្យនៅបន្លែស្រស់ស្រស់ទៅវិញមើលទៅស្នូកពេញនៅបាយសស្អាតចំណែកម្ចាស់ម៉ែរបស់យើងគាត់ក៏បានឈរនៅក្នុងទីចិត្តនោះដែរហើយថែមទាំងពួកមនុស្សម្នាទាំងឡាយនៅជុំវិញនៃកំពតព្រៃនោះគឺមិនប្រកបថាល្អនៅចំពោះជីវិតរបស់ខ្ញុំឡើយពួកគេកាន់អន្តៈភ្នាក់នឹងដៃបបិទ្ធម្ចាស់បបិទ្ធបងហើយខ្ញុំមិនពេញចិត្តបរិភោគនៅអាហារនោះសោះឡើយគ្រានោះញាតិញោមសាទសពអរោះទាំងឡាយជ្រូកមហាតន្តលៈជាបងក៏បានពោលលោកលោកប្អូនថាមនាលចូលតន្តលៈប្អូនហើយម្ចាស់ម៉ែរបស់យើងក៏ចិញ្ចឹមយើងទឹកនៅក្នុងទីនេះដើម្បីប្រយោជន៍ណាឥឡូវនៅក្នុងថ្ងៃនេះប្រយោជន៍នោះនឹងបានដល់ទីបំផុតហើយគេចិញ្ចឹមយើងមកនេះគឺដើម្បីត្រង់ទៅយកសាច់មកស៊ីបណ្ដងឯងមនាលចូលតន្តលៈចូលប្អូនក៏មានសេចក្តីខ្វល់ខ្វាយត្រូវមានសេចក្តីខ្វល់ខ្វាយតិចប្អូនអរភោគអាហារនោះចុះមនាលចូលតន្តលៈប្អូនហើយប្អូនដឹងហើយថាសេចក្តីស្លាប់រមែងប្រកបកើតឡើងតើប្អូននឹងរត់ទៅក្នុងទីណាមនាលចូលតន្តលៈប្អូនចូលប្អូនទៅកាន់សះដែលគ្មានភួករួចកំចាត់បងញើសនឹងក្អែចេញគ្រឿងលៀបឯណាដៃផ្សាយទៅម្ដាច់អស់ក្នុងកាណាមួយចូលប្អូនយកមកលៀបនៅក្នុងកាយគ្រានោះញាតិញោមសាទសពអរោះទាំងឡាយគៀថាដែលព្រះមហាតន្តលៈបានទូលទៅប្រាប់ចូលតន្តលៈជាប្អូនយ៉ាងដូច្នោះធ្វើឲ្យសំឡេងនឹងប្រមាណជាង3យោជន៍ចំនួន3យុទ្ធបានផ្សាយទៅទូទាំងនគរនៃក្នុងក្រុងត្រិនសីទាំងពួកបរិជានិមលសពបុកមន្ត្រីទាំងពួកអ្នកដែលប្រមឹកដែលអ្នកប្រមឹកទាំងឡាយកាន់នឹងដៃកាន់នឹងធ្នូកាន់នឹងរបស់ដែលត្រូវសម្លាប់នឹងឯងក៏បានទម្លាក់តាមរោគនៅសម្លេងដ៏ពិរោះហាក់ដូចជាប្រពុតដ៏លីលាដែលសំដែងធម្មគាថាដ៏ពិរោះអស្ចារ្យក្រៃតាមមករោគសម្លេងមហាប្រពុតិស័កនោះឯងនិយាយអំពីជ្រូកចូលតន្តលៈគិតក្នុងចិត្តថា
បងរបស់អាត្មាអញតែនិយាយអ្វីដូច្នេះព្រោះថាវងត្រកោរបស់អាត្មាអញមិនដែលចុះទៅកាន់ស្រៈតែគ្មានព្រោះឡើយឯកំចាត់បងយឹសនឹងក្អែចេញមិនដែលមានឡើយចុះអ្វីទៅគ្រៀងលៀបឯណាដែលផ្សាយទៅម្ដេចអស់ក្នុងការណាមួយតើជាអ្វីទៅគ្រានោះឯងក៏បានសាកសួរមហាតន្ត្រលៈជាបងថាបបិទ្ធមហាតន្ត្រលៈបងហើយចុះអ្វីទៅឈ្មោះទៅកាន់ស្រះដែលគ្មានភួករួចកំចាត់បងយឹសនឹងក្អែចេញតើជាអ្វីអ្វីទៅដែលគ្រៀងលៀបផ្សាយដែលមិនដាច់អស់ក្នុងការណាមួយតើជាអ្វីទៅបងគ្រានោះមហាប្រពុទ្ធសាស្ត្រក៏បានពោលថាមនាលចូលតន្ត្រលៈប្អូនចូលប្អូនផ្ទៀងសោតាយើងនឹងវាចាឲ្យអ្នកស្ដាប់មនាលចូលតន្ត្រលៈប្អូនហើយឈ្មោះតកាន់ស្រះដែលគ្មានភួកចូលប្អូនកំចាត់បងញឹសនឹងក្អែចាឈ្មោះថាដែលគ្មានស្រះដែលគ្មានភួកគឺស្រះនឹងព្រាបបីដូជាបាត់អមតៈព្រះមហានិព្វានដែលជាស្រះអត់មានភួកអត់មានកិលេសជាប់ចំពាក់ឡើយឯឈ្មោះថាដែលភួកនឹងព្រាបបីដូជាកិលេសជាតណ្ហាជាសេចក្តីប្រាថ្នារបស់សត្វទាំងឡាយសត្វទាំងឡាយទាំងពួងដែលកើតនៅក្នុងសង្សារវដ្តយើងនេះតែមានកិលេសមានភួកជាប់ចំពាក់ប្រកបទៅដោយគ្រឿងបលៈបលោះមិនស្អាតមិនល្អយ៉ាងនោះឯងចូលប្អូនទៅកាន់ស្រះដែលគ្មានភួកមានន័យថាចូលទៅកាន់ផ្លូវនិព្វានដែលជាទីផុតរលត់នៃទុក្ខនៃសេចក្តីស្លាប់មិនមានការកើតមិនមានការចាស់មិនមានការឈឺមិនមានការស្លាប់ជាដើមរួចកំចាត់បងយើងនឹងក្អែចេញនោះចូលប្អូនកំចាត់បងនៅបាបដែលកើតអំពីផ្លូវកាយផងនៅបាបដែលកើតអំពីផ្លូវវាចាផងនៅបាបដែលកើតអំពីផ្លូវចិត្តផងនោះឯងឈ្មោះថាកំចាត់បងញឹសនឹងក្អែចេញឯគ្រឿងលៀបឯណាដែលចាស់ហើយយកនៅគ្រឿងលៀបថ្មីដែលផ្សាយទៅម្ដេចអស់ក្នុងការណាមួយគឺបានដល់សិលនេះឯងសិលជាគ្រឿងចោក្រៀកដើម្បីឲ្យជីវិតរបស់សត្វទាំងឡាយមានសេចក្តីល្អជាគ្រឿងក្រៀកអប់រំផ្លូវចិត្តនេះឈ្មោះថាជាគ្រឿងក្រអូបជាគ្រឿងអលង្ការជារបស់ដែលតែងអ្នកប្រាជ្ញទាំងឡាយតែងតែរាប់អានគ្រានោះឯងមហាតន្ត្រលៈជាបងបានពោលនៅគាថាយ៉ាងដូច្នោះចប់ហើយពួកមនុស្សម្នាមហាជនទាំងឡាយក៏បានសាតោទះដៃខ្លះយកអាវទៅលើកទុំជាសញ្ញាសំបីតែជាទេវតាក៏បានស្ដាប់នៅធម្មទេសនាយ៉ាងនោះធ្វើឲ្យជក់ចិត្តដល់អារម្មណ៍ស្រែកហ៊ោកញ្ជ្រៀវពេញទំហឹងនោះដែរអនិច្ចៃអំពីប្របាកព្រមត្តក៏បានជួយប្រកាសដល់ដូនចាស់ដែលខំចិញ្ចឹមជ្រូកហើយយកដូនចាស់នឹងទៅនៅក្នុងព្រះរមជ្ឈវាំងហើយយកជ្រូកសុគរៈទាំងពីរនឹងឲ្យពាក់ជាខ្សែកជាកណ្ដុលជាមណ្ឌលហើយធ្វើជាកូនរបស់ខ្លួនស្ថិតនៅក្នុងអធិបតីភាពនៃរាជបុត្រទាំងពីរហើយយកនៅជ្រូកទាំងពីរនឹងចូលទៅកាន់ព្រះបរមរាជវាំងឯមហាជនទាំងឡាយមានចិត្តត្រេកអរស្ដាប់នៅធម្មគាថានៃមហាតន្ត្រលៈបានទូយ៉ាងដូច្នោះឯងខាងក្រោយមកព្រះរាជាក៏បានសោយទីបង្គត់ទៅជ្រូកមហាតន្ត្រលៈក៏បានចាត់ចែងធ្វើបុណ្យគ្រប់សពបែបយ៉ាង7ជា7ថ្ងៃហើយគឺតែងតែមានការកាត់ក្តីមិនមានក្តីកោងមិនមានអំពើអយុត្តិធម៌ណាមួយទេនៅក្នុងក្រុងពិលនស័យនឹងបានសុខសាន្តហើយគ្រានោះញាតិញោមសាទសពអរោះទាំងឡាយជ្រូកទាំងពីរបានចេញអំពីព្រះបរមជវាំងទៅបួសនៅក្នុងព្រៃបាត់ទៅឯពួកមហាជនទាំងឡាយមានសេចក្តីសង្វេគមានសេចក្តីទូនយំអាឡោះអាឡ័យសំណោះនៅសុគរៈទាំងពីរឯការប្រព្រឹត្តនៅក្នុងក្រុងពិលនស័យនោះបានសម្រេចសុខសន្តិភាពអស់ចំនួន60000ឆ្នាំជាភយោភាពនេះក្នុងការឲ្យលោកព្រះអង្គលោកទ្រង់សម្ដែងអតីតប្រជុំជាដកមកថាភិក្ខុដែលខ្លាចនៅសេចក្តីស្លាប់នៅក្នុងបច្ចុប្បន្ននេះបានមកកាលជាភិក្ខុនៅក្នុងពេលឥឡូវនេះហើយនិយាយអំពីជ្រូកចលតន្ត្រជ្រូកចន្ទលៈនោះគឺ
បានមកជាភិក្ខុនៅក្នុងកាយឥឡូវនេះជ្រូកមហាតន្តលៈជាបងនៃពុទ្ធសាសន៍បានមកអង្គអញជាតថាគតនេះឯងពុទ្ធបរិស័ទនៅក្នុងជំនាន់នោះក៏បានមកសម្ដែងនៅធម៌នៅក្នុងកាលឥឡូវនេះដែរដូច្នោះបានព្រះអង្គទ្រង់សម្ដែងទៅភិក្ខុដែលខ្លាចនៅសេចក្តីស្លាប់នឹងបានសម្ដែងនៅសោតាបត្តិផលថ្នាក់លោកតរធម៌ជាដើមនេះញាតិញោមសាទសពអរោះទាំងឡាយចង់បញ្ជាក់ឲ្យឃើញថាអានុភាពរបស់សិលនេះខ្លាំងណាស់ញាតិញោមអាចរួចចាក់ផុតអំពីសេចក្តីទុក្ខអំពីសេចក្តីសោកអំពីសេចក្តីភ័យក៏ដោយសារតែរឿងសិលនឹងដែរអញ្ចឹងហើយសិលជាស្ពានជាចម្លងនៃជីវិតរបស់សត្វនឹងឲ្យចាក់ផុតអំពីសេចក្តីទុក្ខសោកឧបទ្រពទាំងឡាយដែលកើតមានកាលណាបើយើងមានសិលល្អជាទីពឹងជាទីរលឹកហើយនឹងគឺល្អណាស់ញាតិញោមដោយជាព្រះភិក្ខុសង្ឃក្តីសង្ឃសាវកក្តីលោកតាល្យីពុទ្ធបរិស័ទយោមញាតិក្តីឃើញតែព្រះសង្ឃមានសិលនឹងជ្រះថ្លាណាស់គុណធម៌ព្រះសង្ឃនឹងខ្ពង់ខ្ពស់ហើយស្ដាប់ពធទេសនានឹងគឺលើកដៃប្រណមហាត់ថាជ្រះថ្លារីករាយនៅក្នុងផ្លូវចិត្តផ្លូវកាយនេះល្អប្រពៃស្ដាប់បាននេះញោមរឿងហ្នឹងសល់ហ្នឹងល្អណាស់ញោមណាអញ្ចឹងហើយយើងរក្សាឲ្យល្អទាំងអស់គ្នាឥឡូវក្នុងថ្ងៃនេះសូមលើកបញ្ចប់អំពីលោកកតបរាបរមត្ថប្រយោជន៍ប្រយោជន៍ហ្នឹងគឺប្រយោជន៍ទៅលោកកតរៈហ្នឹងប្រយោជន៍អីប្រយោជន៍នៅក្នុងលោកកតរៈហ្នឹងគឺយើងឃើញនៅសត្វទាំងឡាយហ្នឹងមានសេចក្តីទុក្ខសត្វទាំងឡាយនឹងកើតមកដោយការចាស់សត្វទាំងឡាយកើតមកដោយការឈឺសត្វទាំងឡាយកើតមកដោយមានការស្លាប់ជាធម្មតាសត្វទាំងឡាយនឹងកើតមកចាស់ឈឺស្លាប់នឹងឯងកើតចាស់ឈឺស្លាប់កាលណាបើមានកើតហើយគឺមានចាស់ហើយអុយកាលណាបើកើតហើយគឺមានឈឺហើយអុយកាលណាបើកើតហើយគឺមានស្លាប់អញ្ចឹងរបស់ដែលកើតនឹងគឺត្រូវតែវិនិច្ឆ័យកើតចម្រើនចម្រើនវិនិច្ឆ័យជាគូនឹងគ្នានឹងកុសលនិងអកុសលអញ្ចឹងហើយយើងទាំងអស់គ្រប់គ្នានេះគឺគិតមិនផុតទេអារឿងការឈឺគិតមិនផុតទេរឿងការចាស់គិតមិនផុតទេរឿងការស្លាប់ហើយសម្ដែងនេះមិនមែនដើម្បីញ៉ាំងឲ្យយើងនឹងភ័យតក់ស្លុតទេអញស្លាប់អញស្លាប់មិនមែនស្លាប់ហើយកើតឡើងដោយទុកទោសម្នាញ់ទេគឺយើងត្រូវចេះពិចារណានៅមរណសតិនឹងពិចារណាឃើញថាសេចក្តីស្លាប់នឹងវាមានប្រតិកម្មវាមានប្រតិកម្មអញ្ចឹងហើយកាលណាបើពិចារណាឃើញអញ្ចឹងយើងនឹងវាអត់ប្រមាទេវាអត់ទៅលោភលន់ទ្រព្យសម្បត្តិនឹងអ្នកដទៃព្រោះលោភលន់ទៅណាបើកើតមកងាប់គ្រប់គ្នានឹងចង់បានទៅណាទៀតអ្នកខ្លះនឹងចង់បានដីដែលអ្នកដទៃនឹងខំប្រឹងហួងហែងខំប្រឹងកាប់គាស់ខំប្រឹងរុញរាលរហូតដល់ទៅដីដែលខ្លួនឯងមានរហូតដល់20ម៉ែត្រទៅវាទៅជា30ម៉ែត្រខំប្រឹងយកទៅណាមានតែកម្មអកុសលនឹងទួញយំនឹងឯងទូលដីទាំងយប់ទាំងថ្ងៃស្រែកនៅក្នុងផ្លូវអបាយភូមិមានរោគប្រែតឥរិឆានអសូរកាយនឹងស្មានតែល្អណាស់ហើយខំប្រឹងរោគរៀងទាំងព្រៀននៅដីធ្លីនឹងអ្នកដតីនឹងវាអត់មានអីប្រយោជន៍ទេញាតិញោមមានតែអំពើបាបធម៌យំខ្នងចងពៀវរៀគ្នានឹងគ្នាបំណោឯងហើយទៅយើងមានព្យាបាទគ្នានឹងគ្នាហើយតែយើងបានសុខពីណាមកចម្រើនពីណាមកណាដោយយើងនៅផ្ទះយើងនេះអញ្ចឹងណានៅផ្ទះនឹងហើយផ្ទះរបស់យើងនឹងមានតែសេចក្តីចណែនសេចក្តីនិន្ទាសេចក្តីអ៊ីសាព្យាបាទគុំគូនគ្នាស្មានតែរស់នៅសុខសាន្តដែរអត់ណាមិនសុខសាន្តទេអញ្ចឹងហើយត្រូវជាយាមអត់ធន់ឲ្យគ្នាទៅវិញទៅមកចេះអធ្យាស្រ័យគ្នាចិត្តសន្តោសប្រោះប្រណីគ្នាទៅវិញទៅមកទើបយើងវាសុខសាន្តណាញោមណោះរឿងហ្នឹងសុខសាន្តហ្នឹងគឺចម្រើនហើយសុខសាន្តនេះចង់សួរតែគេអត់ឲ្យសេចក្តីសុខម្ដងអញសោះហើយយើងទាំងអស់គ្នាចង់បានសុខទេញោមចង់បានសុខទេចង់បានសុខញោមណោះម្នាក់ម្នាក់ចង់បានសុខណាស់ក៏ប៉ុន្តែទៅតាមតែយើងបាននៅសេចក្តីសុខហ្នឹងមកពីយើងហ្នឹងត្រូវឲ្យនៅសេចក្តីសុខដល់អ្នកដទៃផងដែរមែនទេញោម
យើងអត់ដឹងទាគេអត់ចំណែនឹងគេធ្វើតបន់ធ្វើតពៀនតែអ្នកណាគេចំណែនយើងនឹងក៏ចំណែនទៅចោះក៏ប៉ុន្តែនឹងកុំខឹងក្រោតចំពោះគេណាខ្ញុំលោកសំដែងថាម៉េចញោមគេថាចាញ់ជាព្រះឈ្នះជាមៀមិនបានឲ្យយើងនឹងចាញ់ជាព្រះហើយឈ្នះនឹងទៅជាមៀវិញមិនចឹងអ្ហាចាញ់ជាព្រះនឹងយ៉ាងម៉េចណាចាញ់ជាព្រះនឹងព្រះអង្គលោកមិនដែលយកឈ្នះដល់ដតីទេចាញ់ជាព្រះនឹងព្រះអង្គលោកឲ្យយើងចេះអត់ធន់ចេះព្យាយាមអ្នកណាចេះអត់ធន់អ្នកណាចេះចម្រើនអ្នកណាចេះព្យាយាមអ្នកណាធ្វើអំពើល្អគេធ្វើអំពើក្រក់មកដាក់មកលើខ្លួនហើយយើងធ្វើអំពើល្អតែគេរហូតអានេះហើយគេហៅថាចិត្តជាព្រះណាញោមចិត្តជាព្រះនឹងគឺចិត្តអធិស្ឋានចេះល្អនឹងចេះបដិងឧបនិស្ស័យរបស់សត្វនឹងឯងអ្នកណាព្យាយាមប្រឹងប្រែងកិច្ចការងារកុសលធម៌ដែលគេមិនចូលចិត្តយើងតែយើងនឹងវានៅចេះអនុគ្រោះឲ្យគេចេះអធិស្ឋានឲ្យគ្នានេះហើយចិត្តជាព្រះនោះចិត្តជាព្រះនោះឯងអួយពួកមៀញាតិញោមពួកមៀពួកចាញ់ហ្នឹងនិយាយស្ដីមកហ្នឹងគឺមើងងាយតែម្ដងហើយយើងនឹងបើទៅជាយើងនឹងចាស់ឲ្យវាទៅជាគាត់នឹងក្មេងជាងយើងគាត់ពោលពាក្យមិនសមមិនគប្បីនឹងវ័យរបស់យើងទៅទៀតអាហ្នឹងមកពាក្យអីសួរថាមកពីខឹងពេកណាអាការខឹងហ្នឹងវាការធ្វើប្រហែសប្រមាថមើងងាយជាប្រមាថមើងងាយនោះមកអំពីមៀហ្នឹងវាចូលខណ្ឌតែមៀមៀគឺខណ្ឌ5ហ្នឹងវាចូលញាតិញោមហ្នឹងហ่ะមៀហ្នឹងគឺចាញ់ចាលខឹងនឹងបញ្ញខណ្ឌខ្លួនឯងយើងរាល់ថ្ងៃនេះប្រកាន់ណាប្រកាន់នឹងបញ្ញខណ្ឌខ្លួនឯងប្រកាន់ណាស់ញាតិញោមអ្នកណាវាយដៃអញមិនបានទេអានឹងបាច់ជារូបកាយរបស់អញជាដៃអញជាបញ្ញខណ្ឌរបស់អញរូបជាបញ្ញខណ្ឌរបស់អញវេទនាជាបញ្ញខណ្ឌរបស់អញសញ្ញាជាបញ្ញខណ្ឌរបស់អញសង្ខារនឹងជាបញ្ញខណ្ឌរបស់អញវិញ្ញាណនឹងគឺជាបញ្ញខណ្ឌរបស់អញអញ្ចឹងហើយរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងជារបស់បញ្ញខណ្ឌប្រពត្តិទៅគ្រឿង5យ៉ាងរូបនឹងជារបស់ដែលភពភ័យស្អីរលួយអមានអីគេញោមស្អីទៅរលួយស្អីទៅយើងទាំងអស់នឹងប្រកាន់មាំតែញាតិញោមជឿហើយជឿតែយើងប្រកាន់ក៏ប៉ុន្តែប្រកាន់ខ្លាំងពេករបស់នឹងដែលមិនត្រូវដែលយើងជឿខ្លាំងយើងអត់ប្រកាន់ហើយយើងលះបង់ញោមញាតិញោមលះបង់ហ่ะលះបង់លះបង់លះបង់យ៉ាងម៉េចឥឡូវឧទាហរណ៍ថាញាតិញោមឆ្លាញ់ភ្មិញញាតិញោមអត់ឆ្លាញ់ណាញោមណោះអត់ចង់ទៅណាទេក៏ប៉ុន្តែអាតកៅនឹងវាស៊ីពេកស៊ីទៅវាឈឺចុកចាប់ណាស់ដល់ពេលយើងដល់ពេលទៅពេទ្យពេទ្យគេថាលោកយាយតើតែថ្មីនឹងដកចេញបានបាត់ឈឺឥឡូវលោកយាយព្រមដកអត់ហើយនិយាយមិនព្រមទេបើឈឺចង់ងាប់ឯហ្នឹងណាឥឡូវលោកពេទ្យដកចោះណែឃើញទេយើងប្រកាន់ថាមិនចង់មិនចង់ឲ្យឈឺទេក៏ប៉ុន្តែរបស់នឹងវាឈឺអញ្ចឹងហើយយើងលះបញ្ញខណ្ឌខ្លួនឯងលះអត់វាឈឺពេកវាឈឺពេកណាស់ញោមណាអញ្ចឹងរៀនលះថ្មីនឹងដកចោលណាដកចោលអញ្ចឹងយើងឈ្មោះថាយើងឆ្លាញ់អត់យើងអត់ឆ្លាញ់ទេមិនបានអត់ឆ្លាញ់ពួករបស់នឹងវាឈឺពេកអញ្ចឹងហើយបានជាលោកតាមួយអង្គលោកឈឺញោមមកពៀនគេប្រាប់ថាអូយលោកតាអើយលោកតាលោកតាឯងដឹងទេថារបស់នឹងអនត្តាភ្នែកក៏មិនមែនយើងសក់ក៏មិនមែនយើងត្រចៀកក៏ត្រចៀកក៏មិនមែនយើងឆ្អឹងសរសៃជើងស្បែកទាំងអស់មិនមែនយើងអើអញនឹងវាដឹងថារបស់នឹងវាមិនមែនយើងហើយអារបស់នឹងវាអនត្តាក៏ប៉ុន្តែអញឈឺនេះមិនមែនអនត្តាទេរបស់នឹងអនត្តាមែនតែអញនឹងវាឈឺញោមណោះឈឺមែនទៅចុះវាឈឺរបស់នឹងមិនមែនអនត្តាគាត់ថារបស់នឹងអនត្តាឯងក៏ប៉ុន្តែអញនឹងវាឈឺនេះអានឹងវាអញ្ចឹងហែញោមណាសំដែងប្រមាណនាទីហើយបង44នាទីច្រើនណាស់ញោមតោះ
អីមកផ្លែល្មិចញោមឡាយ44នាទីចិត្ត1ម៉ោងហ្នឹងតែមិនញោមតែស្ដាប់រឿងចប់មិនទេហើយញោមចូលលេស្រះដែលស្រះដែលអត់មានភួកញោមចូលលេស្រះចូលតែកាន់ស្រះអត់មានភួកហ្នឹងស្រះហ្នឹងអីគេញោមស្រះហ្នឹងគឺទីរលត់ទុកគឺព្រះនិព្វានញោមណាហើយភួកហ្នឹងព្រៀបបីដូចជាកិលេសញោមណាព្រៀបបីដូចជាកិលេសកិលេសហ្នឹងគឺជាភួកកិលេសហ្នឹងគឺភួកហ្នឹងធម្មតាស្រះណាដែលមានភួកហើយញោមស្រះស្រុកលពៅនេះចុងបីគេដាក់ថ្មចុះទៅក៏ល្អដែរញោមណោះអាហ្នឹងមានភួកក៏ប៉ុន្តែស្រះប្រពន្ធជាម្ចាស់លោកអត់មានភួកទេកាលណាបើចូលទៅកាន់ទីរលត់ទុកហើយអត់មានកិលេសអីជាប់ចំពាក់ទេមិនមែនជាខ្លួនអញមិនមែនជាកូនអញមិនមែនជាទ្រព្យអញមិនមែនជាបញ្ញខណ្ឌរបស់អញទេនឹងព្រះអង្គលោកសម្ដែងអញ្ចឹងថាបញ្ញខណ្ឌមិនមែនជារបស់អញហ្នឹងហើយស្រះដែលគ្មានភួកអូហួយកំចាត់បងយើងនឹងក្អែចេញកំចាត់បងអីញោមហើយសួរតាបាទកើតចេញពីផ្លូវណាផ្លូវកាយមួយផ្លូវវិជ្ជាមួយផ្លូវចិត្តមួយញោមណោផ្លូវកាយអីគេណាការយកណានៅកាយហ្នឹងគឺការណាស់ធម្មតាយើងសម្លាប់សត្វគឺយើងតែងគ្រឿងកាន់គ្រឿងអញ្ញាកាន់គ្រឿងអញ្ញាកាន់ភូកាន់ភ្នំនឹងទៅដើម្បីប្រហារនៅជីវិតសត្វតូចធំទាំងឡាយណាហើយយើងអាហ្នឹងអាហ្នឹងប្រកបឲ្យកាយលួចទ្រពគេក៏អញ្ចឹងហើយព្រះអង្គលោកសម្ដែងថាបាបហ្នឹងកើតចេញអំពីផ្លូវកាយបាបកើតចេញអំពីផ្លូវវិជ្ជាគឺយើងពោលពាក្យកុហកបោកប្រាស់និយាយពាក្យញុយញងចាក់ដោតនិយាយពាក្យអត់ប្រយោជន៍សុទ្ធតែវិជ្ជាអាក្រក់ទាំងអស់ហើយចិត្តហ្នឹងដែរចង់សម្លាប់រំភៃឲ្យគេពិនាសឲ្យគេអន្តរាយចង់ឲ្យគេខូចទ្រពមិនចង់ឲ្យគេចម្រើនអាហ្នឹងសុទ្ធតែជាអបិជ្ឈានឹងឯងការសម្លឹងរំភៃចង់បានទ្រព្យសម្បត្តិនឹងដតីមកធ្វើជាទ្រព្យសម្បត្តិរបស់ខ្លួននឹងសិតតរកុលប្រយោជន៍នឹងដើម្បីពិចារណាហើយយកមកធ្វើជាទ្រព្យរបស់ខ្លួនឯងណែនាងញោមនឹងគេហៅថាកំចាត់បងញើសនឹងក្អែចេញញើសនឹងក្អែកើតចេញពីនណាញោមកើតចេញពីនណាឥឡូវញោមស្រីនៅមុខអាត្មាហ្នឹងញុកញើសនឹងក្អែនឹងកើតចេញពីអាត្មាឲ្យទៅញោមឬក៏កើតចេញពីសាច់ឈាមញោមញោមដឹងអេញើសនឹងក្អែចេញកាលញើសញើសនឹងក្អែនឹងគឺកើតចេញពីបញ្ញខណ្ឌយើងមែនទេញោមអញ្ចឹងហើយយ៉ាងណាមិញព្រះអង្គលោកឲ្យកម្ចាត់បងញើសនឹងក្អែចេញកាលណាបើយើងຕົកទៅវាជូរផ្អោមវាអាក្រក់វាមិនល្អញោមណាអញ្ចឹងយើងជម្រះដោយអីដោយសិលណាដោយសិលយើងយកនៅគ្រឿងក្រអូបនឹងលាបពេញខ្លួនអស់លាបដៃលាបជើងលាបភ្នែកហើយលាបភ្នែកនេះមិនព្រះអង្គថាមិនឲ្យសម្លឹងឃើញទ្រព្យសម្បត្តិអ្នកដទៃទេហើយលាបតិចនឹងមិនព្រះអង្គមិនឲ្យយើងនឹងស្ដាប់រឿងអត្ថប្រយោជន៍ហើយនិយាយពីរឿងអ្នកភូមិវិញអូញោមហើយបើសម្ដែងពធអទេសនាមិនសូវចង់ស្ដាប់អាណាឆ្លោះគ្នាជាវអាចារ្យយាយនឹងចូលចិត្តណាស់ចូលចិត្តណាស់ទៅរួមមើលគ្នាហ្មងទៅចែងចកេះនឹងស្ដាប់អីគេឆ្លោះគ្នាមែននោះថ្ងៃមុនអាត្មានិយាយត្រង់ហ្មងនៅភូមិអាត្មានអាត្មាបើកវាឡានស្មានតែគេគ្រោះថ្នាក់អីញោមស្មានតែគេគ្រោះថ្នាក់អីគឺជេរហ្មងបើកទ្វារទៅសួររកសួរគេថាតើនរណាបុកគ្នាឬយ៉ាងម៉េចបើឃើញមនុស្សជុំអញ្ចឹងណាបើទ្វារឡានក្រាអញ្ចឹងទៅអត់ឡានប្រអន់តិចញោមអត់ហ៊ានទៅឆ្ងាយដល់អញ្ចឹងគាត់តែបើទ្វារឡានក្រាអញ្ចឹងទៅគេចេញមានចៅនៅបើយកថ្ងៃនេះវាយកប្តីអញដល់ពេលទៅឯងថាអូហ្នឹងហ่ะដល់ពេលមនុស្សគេឆ្លើយថាអើមកពីប្តីថ្ងៃឲ្យលុយអញបានជាអញឲ្យអានោះពិបាកទៅទីណាញោមអានឹងរឿងហ្នឹងវាពិបាកបងអញ្ចឹងហើយបានយល់ថាអីអារឿងអត់ប្រយោជន៍ងំគ្នាទៅស្ដាប់ដូចមនុស្សគ្រោះថ្នាក់សារាចរអញ្ចឹងហើយបើលោកសង្ឃទេសនាស្អែកទៅបើតោះទៅចិត្តអាហ្នឹងណាអញ្ចឹងហើយបានព្រះអង្គលោកទ្រង់ឲ្យយើងសុរួមតិចកំឲ្យណាកំឲ្យស្ដាប់រឿងអត់ប្រយោជន៍ណាឲ្យសំរួមកាយវាចាចិត្តថ្មិញហ្នឹងដាតហ្នឹងដែរ
ឲ្យមកពោលពាក្យសំដីអ្វីហ្នឹងគឺត្រូវតែកន្លោះគេហៅថាមិនកន្លោះគេថាកន្លោះ100ជុំហ្នឹងមិនឲ្យធ្វើកន្លោះអញ្ចឹងទេគឺឲ្យកន្លោះហ្នឹងឲ្យយកហ្នឹងចិត្តគិតពិចារណាថាអញនិយាយទៅហ្នឹងគេខឹងអត់អញនិយាយទៅហ្នឹងគេសប្បាយចិត្តអត់ញោមណោះព្រោះអណ្ដាតហ្នឹងអណ្ដាតអណ្ដាតជាអាចកន្លងបានសុខទុក្ខផងព្រោះអណ្ដាតមែនទេជុំកាលអាគេអត់ដឹងរឿងអីផងយើងនិយាយដើមគេគេថាយើងបរិហាគេគេអាបរិហាគេអ្ហ៎មិនបរិហាគេហ្នឹងមកពីអណ្ដាតនៃឯងហ្នឹងកន្លោះពីខុសបានជាគេខឹងបរិហាគេទៅគេទាលុយយើងទៅនិយាយអញ្ចឹងហើយមុននិយាយអ្វីឲ្យចេះគិតគេមិនមែនចេះតែនិយាយទេអ្ហ៎មែនរឿងបោះគេសោះហើយយើងនិយាយប្រាប់គេធម្មតាញុំគេហៅថាចិញ្ចាំងមានតិចញុំណោះចិញ្ចាំងមានតិចណាចិញ្ចាំងមានតិចព្រោះតិចហ្នឹងគឺនៅចិត្តរហូតហើយប្រាប់ថានៅលើលោកនេះគ្មានអីអត់កបាំងឯងញោមកុំជឿទៅលើខ្លួនឯងសុំឲ្យតែខ្លួនឯងចឹងដែរអ្នកខ្លះហ្នឹងប្រាប់ថាអ្នកឯងកុំមាត់ប្រាប់គេអីសោះអ្នកនេះអញ្ចេះអ្នកនោះអញ្ចោះប្រាប់គេអញ្ចឹងហើយគង់តែគ្រេមប្រាប់ដូចតែគ្នាហ្នឹងឯងវាតគ្នាហ្នឹងឯងណែកុំជឿទៅលើអ្នកដទៃច្រើនណាញោមមិនអាចទេសុំឲ្យតែខ្លួនឯងហ្នឹងក៏មិនទុកចិត្តចំពោះខ្លួនឯងផងណារឿងការលាក់កំបាំងចឹងថានៅលើលោកនេះគ្មានអ្វីជាអត់កំបាំងទេណាញាតិញោមអត់អីជាអត់កំបាំងទេគឺចិត្តហ្នឹងមិននៅនឹងណទីទេចឹងឯងបានជាព្រះអង្គលោកសម្ដែងថាយកនៅគ្រឿងសិលហ្នឹងយកមកចងគ្រៀកកុំឲ្យចូលចិត្តពាក្យនិយាយកុហកបោកប្រាស់និយាយអត់ប្រយោជន៍ស្ដាប់រឿងអត់ប្រយោជន៍ច្រើនពេកហ្នឹងណាញាតិញោមឥឡូវនេះនិយាយពីរឿងបំក្រុមបខួប100ថ្ងៃមួយឆ្នាំចឹងញោមណោះតមួយឆ្នាំហ្នឹងយើងធ្វើបន់ថ្ងៃស្អែកនេះយើងធ្វើប្រកបដោយកិច្ច3យ៉ាងញាតិញោមទី1ញោមធ្វើប្រគេនតយទានហ្នឹងចំពោះលោកហើយទី2អត់ទើឲ្យចំឈ្មោះណាញោមណាហើយទី3ហ្នឹងគឺពពួកប្រែតដែលយើងទៅទទួលហើយអនុមោទនាព្រោះភូមិរបស់ប្រែតហ្នឹងអត់មានស្រែចំការអត់មានពាណិជ្ជកម្មអត់មានលក់ដូរអត់មានទិញអីទាំងអស់ញាតិញោមអត់មានទិញទេអញ្ចឹងហើយទៅយ៉ាងម៉េចបានជាគេធ្វើបន់ជូនដល់ប្រែតមកពីមានរឿងបញ្ជាក់ថាយើងដែលស្លាប់អ្នកដែលស្លាប់ទៅនឹងយើងអត់ដឹងទៅកើតនៅកន្លែងណាមែនទេញោមទាំងយើងទាំងគេអត់ដឹងទេរាល់ថ្ងៃធ្វើបន់នឹងធ្វើបន់ផ្សងដើម្បីរំដោះហើយសួរថាចុះបើលោកទៅកើតជាមនុស្សហើយបន់នឹងដល់អត់អត់ដល់អ្នកដែលចែកឋានទៅទេតែបានអានិសង្សមកអ្នកដែលបានធ្វើវិញអត់បាត់ទៅណាទេណាញោមណាអញ្ចឹងហើយនៅក្នុងសម័យនៃព្រះពុទ្ធគឺមានព្រះអរហន្តមួយនៅភ្នំកន្តមាសហ្នឹងពីខោបោតបាទពីខោបោតបាទហ្នឹងប្រពត្តធម៌នៅលើភ្នំហ្នឹងញាតិញោមនៅលើភ្នំហ្នឹងពេលដែលប្រពត្តធម៌ហ្នឹងទៅនិយាយអំពីញោមប្រុសញោមស្រីនឹងបងលោកហ្នឹងទៅកើតជាប្រែតទៅកើតជាប្រែតញោមហើយញោមលោកហ្នឹងរូបរាងស្គាំស្គមអត់អាហារភោជនអីទេដល់ពេលបងលោកហ្នឹងទៅណាមកណាបានដល់កាវីធ្វើដំណើរទៅមិនកើតដល់អញ្ចឹងថ្ងៃមួយហ្នឹងប្រែតទាំង3ហ្នឹងបានប្រកាសថាលោកកូនហ្នឹងនឹងមកឆ្លងកាត់ទីកន្លែងនេះហ្នឹងក៏បានទៅឈរចាំនៅកន្លែងផ្លូវហ្នឹងតដល់ភិក្ខុបោតបាទជាភិក្ខុជាអ្នកប្រពត្តធម៌ហ្នឹងលោកបានដើរចុះពីភ្នំហ្នឹងទៅបងលោកហ្នឹងស្រែកទៅប្រាប់រត់ទៅមិនតាន់ញាតិញោមទៅមិនតាន់ហ្នឹងក៏បានស្រែកពីចង្អាយថាបងប៉ិតលោកម្ចាស់ខ្ញុំបកករណានេះជាបងបកករបស់លោកបានតកើតជាប្រែតញោមប្រុសញោមស្រីបានបកកើតជាប្រែតដែរសូមគុណម្ចាស់ធ្វើបុណ្យតេកណានៅផ្ទះឲ្យទើឲ្យខ្ញុំផងពួកយើងខ្ញុំផងរងទុក្ខវេទនាផ្លូវផ្សាអត់មានអ្វីបរិភោគទេព្រះអង្គឲ្យថាឡើងពីចង្អាយនឹងកលួចញាតិញោមធ្វើឲ្យពិខុសបោតបាតនឹងខ្លោចចិត្តអាណិតចំពោះញោមស្រីញោមប្រុសញោមស្រីដំបងរបស់លោកនឹងយ៉ាងខ្លាំង
ក៏បាននិមន្តទៅបិណ្ឌបាតជាមួយនឹងភិក្ខុសង្ឃទាំងឡាយបានមកដល់បានប្រជុំនៅក្នុងទីទួលមួយនឹងថាសូមព្រះអង្គមេត្តាអនុគ្រោះខ្ញុំកណាសូមចង្ហាន់បិណ្ឌបាតខ្លះដើម្បីធ្វើទានឧទ្ទិសចំពោះដល់ញោមប្រុសញោមស្រីលោកនឹងបានអនុត្តអសោចំពោះភិក្ខុនឹងបានឲ្យនឹងចង្ហាន់ទៅលោកនឹងឧទ្ទិសជូនចំពោះដល់ញោមប្រុសញោមស្រីលោកញាតិញោមគ្រានោះឯងគេហៅថាតថាធម្មវេទនីនឹងផលនៃកម្មដែលទទួលដែលបានធ្វើនឹងបានសម្ដេចពិតពិតនឹងក្រាន់តែឧទ្ទិសដល់ញោមប្រុសញោមស្រីបងរបស់លោកភ្លាមនឹងមានកម្លាំងមានពលាំងសាច់ឈាមដូចជាមនុស្សម្នាដែលហូបបាយ2ឆ្នាំណាអញ្ចឹងញាតិញោមមកដល់នឹងប្រែតនឹងបានប្រកបនៅទីចំពោះពភៈភិក្ខុបោតបាតនឹងបានពោថាបបិទ្ធគុណម្ចាស់ខ្ញុំពិករណាបានទទួលចង្ហាន់ព្រះអង្គហើយខ្ញុំពិករណាត្រេកអរខ្លាំងណាស់បបិទ្ធគុណម្ចាស់ខ្ញុំពិករណាអត់មានសពុតស្លៀកទេព្រះអង្គហើយគ្រានោះឯងភិក្ខុបោតបាតនឹងបានទៅស្វែងរកនៅសពុតដែលគេបោះចោលទៅតាមរៀនផ្សារញាតិញោមតាមរៀនផ្សារតាមអីយកមកដេធ្វើជាហង្សៈធ្វើជាស្បង់ទៅតែកេនអទិសចៃវរៈនឹងដល់ញោមប្រុសញោមស្រីសពុតទឹកនឹងកើតឡើងដល់ប្រែតទាំង3នឹងទៀតញាតិញោមមានរូបរាងល្អគ្រឿងអលង្ការឲ្យស្អាតបាតណាស់ហើយមានតាំងពីដូចថាពេជ្រមាសអីហ្នឹងគ្រប់សពបែបយ៉ាងទាំងអស់អញ្ចឹងហើយប្រែតនឹងមកប្រកាសចំពោះពភៈលោកទៀតថាបើប៉ិតព្រះអង្គដល់ចម្រើនសពុតខ្ញុំកណាបានទទួលហើយក៏ប៉ុន្តែខ្ញុំកណាអត់មានទឹកបរិភោគទេព្រះអង្គក្តៅណាស់ក្តៅមែនទែនដល់អញ្ចឹងទេភិក្ខុបោតបាតនឹងបានចូលទៅគុំព្រៃនឹងកាប់យកអាស័យគេហៅថាធម្មក្រកនឹងធ្វើអាស័យតូចតូចកំពុងទឹកញាតិញោមនៅជំនាន់នឹងអត់មានកំពុងទឹកយើងឥឡូវណាព្រោះកំពុងទឹកនឹងទៅដាក់ទឹកប្រគេនលោកទៅឧទ្ទិសទៅក្រាន់តែឧទ្ទិសកំពុងទឹកដល់តូចមួយញាតិញោមស្រាប់អក្រណីនឹងមានការឈប់ដេកដាស់នៅទីប្រកាសចំពោះពពុះប្រែតនឹងប្រែតនឹងបានចូលទៅមួយទឹកជ្រះនៅប្រែតនឹងឲ្យល្អស្អាតហើយមានគ្រឿងអលង្ការល្អប្រសើរថ្លៃថ្លានឹងបានមកដល់ប្រកាសចំពោះពភៈទៀតឲ្យប្រគុណម្ចាស់ខ្ញុំកណាត្រេកអរណាស់ឥឡូវខ្ញុំកណាមានទឹកបរិភពប្រាស់គ្រប់គ្រាន់ហើយក៏ប៉ុន្តែការដេកការអង្គុយផ្ទះសបាយអត់មានទេអញ្ចឹងហើយភិក្ខុនឹងបានយកនៅអស់ឈើងក់បត់នឹងធ្វើអាស្រមធ្វើរោងទៅឧទ្ទិសចំពោះញោមប្រុសញោមស្រីនឹងហើយធ្វើនឹងចំពោះសម្ដៅទៅលើភិក្ខុសង្ឃនឹងហើយបានសម្រាប់ជាកែវវិមាន7ប្រការញាតិញោមមកហើយស្គូស្គីល្អស្អប់ផ្លាកើតនៅក្នុងឋានទេវលោកហ្នឹងគ្រានោះទេវតាជាប្រែតហ្នឹងក៏បានគោថាបបិទ្ធព្រះអង្គហើយខ្ញុំកណាមានវិមានកែវ7ប្រការហ្នឹងប្រកបកើតឡើងក៏ប៉ុន្តែអត់មានយានជំនិះទេព្រះអង្គគ្រានោះឯងភិក្ខុបោតបាតហ្នឹងបានធ្វើយានជំនិះធ្វើនៅស្បែកជើងញាតិញោមស្បែកជើងប្រគេនលោកមានយានជំនិះជាអាចិន័យបរទេសមកនឹងទៅដើរទៅណាមកណាគឺមិនពិបាកទេគឺមានយានគ្រានោះឯងប្រែទាំង3បានឲ្យពោសព្វសាតការដល់លកូនរបស់ខ្លួនដែលជាប្អូនរបស់ខ្លួននឹងបាននៅសុខចម្បានរួចចាក់ទឹកក្នុងគ្រានោះឯងនេះបានជាគេធ្វើបន់តកណានៅប្រទេសទៅជួនទៅញាណាស្ដាប់បានទេញោមទាំងអស់គ្នាណាអ្នកដែលបានចែកឋានទៅណាញោមឧបាសិកាឈុតផុនបរាល់ថ្ងៃកូនចៅខ្លះនឹងនឹករលឹកមានគុណណាស់អ្នកមានគុណអត់ធូកឲ្យយំណោះអត់ធូកអើយអ្នកម្ដាយហើយអ្នកម្ដាយកូនក្រណាស់សុំទុយលេខមួយមកណាអ្នកខ្លះទីសុំណាឲ្យញោមមានសុំអត់ទេណាបបតៃអញកើតទៅអញប្រើងាប់ទៅជាខ្មោចមកហើយទៀតអានឹងពិបាកណាស់ញោមឥឡូវប៉ណ្ណឹងចោះញោមហើយថ្ងៃនេះថ្ងៃគុំព្រះគុណម្ចាស់ពអេងសុខខាពសាធុពងឡាយឡាយឥឡូវ55នាទីហើយល្មមថ្ងៃនេះនឹងក៏ជាប់រហូតទេសនាប្រមាណថ្ងៃសុខសៅរ៍អាទិត្យនឹងជាប់រហូតហើយងាកមិញអាចារ្យព្រឹកមិញអាចារ្យក្មេងណាគុណម្ចាស់ថ្ងៃនឹងទនីអត់អីបែបមលូពេញមាត់ហើយមកទៅមុនទេសនាឯតែមុនទេសនាឯណា
ទីស្ដុកលោកពៅអាយទៅហើយចង់មិនទៅមិនទៅមុនទេយូរហើយមិនកុំកក់ពីមុនមកដល់មិញខ្សត់ទៅជាថាភ្លេចលោកលោកអាចារ្យអើយថ្ងៃហ្នឹងហេងថ្ងៃហ្នឹងក៏ថ្ងៃហ្នឹងសំណាងឯថាគូព្រៃមិនព្រាត់មែនបានមកសំដែងញាតិញោមណាបាទប៉ណ្ដឹងចោះញាតិញោមហើយសូមជូនពរលោកតាលោកយាយញោមញាតិពុទ្ធបរិស័ទទាំងអស់គ្រប់គ្នាសូមឲ្យបាននៅសុខដុមរមនាសុខចម្រើនគ្រប់បាទទាំងពួងការសម្ដែងនៅព្រះធម៌ទេសនានៅក្នុងវេលាគ្រានេះក៏សន្មតទៅចប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំងyou